បងប្អូនសរសាកសិក្ខាថ្នាក់ទី11ណាសាស្ត្រជាថ្មីម្ដងទៀតតែថ្ងៃមុនយើងដល់ត្រឹមចំណុចទី3និយាយអំពីវិធីក្នុងការដោះស្រាយការតាមតឹងចិត្តបាទណាយើងដល់កន្លែងនេះណាវិធីក្នុងការដោះស្រាយការតាមតឹងចិត្តចិត្តថ្ងៃនេះយើងនឹងបន្តទៅមុខទៀតថាវិធីសាមញ្ញឬក៏វិធីតាមសកម្មភាពសហគមន៍ឬក៏ការអប់រំហើយនឹងលំហាត់សម្រាប់ចាត់ការនឹងយើងធ្វើដូចម្ដេចណាបាទតោះអញ្ចឹងកុំអោយខាតពេលយើងចូលទៅតែម្ដងគឺ និយាយអំពីវិធីសម្ញតើយើងត្រូវធ្វើដូចម្តេចដើម្បីឲ្យការតានតឹងចិត្តរបស់យើងនឹងបានស្រាកស្រានពីអារម្មណ៍របស់យើងណាឲ្យបញ្ហានឹងវារលត់ផុតពីខួរក្បាលរបស់យើងចេញទៅបាទអញ្ចឹងទី1គឺយើងត្រូវសម្រាក់លំហែឲ្យបានច្រើនណាមានថាយើងជាយียมទម្លាក់ឲ្យໄວដើម្បីជីកបន្ទុកធ្ងន់នៅក្នុងខ្លួនយើងនឹងចោលទៅបាទដោយយើងបន្ទាន់ការងារអញ្ចឹងណាណាអ្នកខ្លះបន្ទាន់ឧទាហរណ៍ថាគាត់ទៅកាប់អោ មកគាត់ទៅកាប់អូកំពុងអាលីអូហ្នឹងត្រាប់តាកូនក្មេងរត់មកប្រាប់ថាពូប្រពន្ធពួកឯងនៅទីហ្នឹងកំពុងតែឈឺពោះឆ្លងតលែហើយអញ្ចឹងគាត់បើតวนណាបើតวนចង់ទៅមើលប្រពន្ធចង់នាំប្រពន្ធទៅពេទ្យតែបន្តតែមិនហ៊ានទម្លាក់អូដែលនៅលីនៅលើស្មារហ្នឹងទេណាបាទអត់ហ៊ានទម្លាក់អូលីនៅលើស្មារហ្នឹងចោលអញ្ចឹងកាលនេះក៏ដូចគ្នាដែរសម្រាប់អ្នកដែលមានបញ្ហាច្រើនដែលចូលមកក្នុងខួរក្បាលក្នុងអារម្មណ៍ដូចយើងច្រើណា យើងត្រូវចេះទម្លាក់ឲ្យវាស្រាលខ្លះទៅណាទម្លាក់វាទៅណាកុំយកវាមកច្រើនពេកមករេកច្រើនពេកអ្វីដែលជាអតីតកាលអ្វីដែលយើងគិតឲ្យវាមិនបានល្អភាសាឡើងវិញក៏បណ្ដោយវាអរូស័តតាមខ្យល់ទៅណាកុំយកមកគិតនាំទៅជាក្បាលឃើញទេអញ្ចឹងរៀនសម្្រាក់លំហែចិត្តកាយនឹងឲ្យច្រើនបាទទី2យើងព្យាយាមលើកទឹកចិត្តអ្នកដែលមានបញ្ហាតានតឹងចិត្តណា ធ្វើមិនឲ្យគាត់មានកម្លាំងហ่าមាន thampol ឡើងវិញណាសាក់ថ្មចិត្តគាត់សាក់ថ្មបេះដូងគាត់ឡើងវិញណាបាទបើដឹងថាគាត់មានបញ្ហាហើយគាត់ជាសមាជិកគ្រួសារយើងអញ្ចឹងជីយียมស្រិតស្នាលជាមួយគាត់និយាយលេងមួយគាត់កុំឲ្យគាត់មានអារម្មណ៍ថាឯកការណាឬក៏នាំគាត់អឺធ្វើនេះធ្វើនោះអីឲ្យគាត់គិតថាគាត់មិនមែនមានតែឯងណាមានអ្នកដែលខ្វាយខ្វាយពីគាត់អ្នកដែលចាំជួយជ្រុំជ្រែងគាត់អញ្ចឹងឃើញណាជីយียมជីយียม ជួយគាត់បាទទី3ជំរុញឲ្យមានការជួបចុំពិសេសមានអ្នកជំនាញណាបាទមានន័យថាធ្វើម៉េចឲ្យមានការជួបចុំកុំឲ្យគាត់នៅតែឯងណាកាលណានៅតែឯងគាត់អាចគិតមិនចេញមិនអាចរកដំណោះស្រាយមិនអាចរកច្រកចេញឃើញទេអញ្ចឹងឲ្យគាត់មានការជួបចុំពិសេសជួយជួបអ្នកដែលមានជំនាញផ្លូវចិត្តទាំងតែម្ដងបាទគេអាចជួយនិយាយជួយប្រឹក្សាគាត់ចេះមួយចេះពីរទៅក៏គាត់នឹងមានអារម្មណ៍ល្អប្រសើរឡើងមកវិញបាទ ហើយទី4គឺសម្រាប់អ្នកដែលមានបញ្ហាតានតឹងចិត្តណាអញ្ចឹងមិនថាខ្ញុំមិនថាអ្នកណាទេបើយើងមានបញ្ហាយើងដោះស្រាយអត់ចេញណាយើងត្រូវចេះពឹងគេឲ្យគេជួយសម្រាប់ចិត្តទៅណាកុំគិតថាអូខុសពីយើងអស់តែពីយើងទៅគ្មានអ្នកណាចេះណាពិសេសគឺគេថានៅក្នុងផ្ទះគេថាខ្ញុំអស់ចាជាងគេចេះជាងគេរៀនខ្ពស់ជាងគេ បើខ្ញុំធ្វើម្បានមានណាធ្វើបានអញ្ចឹងកុំគិតអញ្ចឹងណាតោះយើងសាកឲ្យគេជួយសិនបើយើងដឹងថាគេធ្វើទៅបានឬក៏មិនបានយើងមើលពុកម្ដាយយើងមើលគាត់មានបានរៀនចប់គណៈបណ្ឌិតអនុបណ្ឌិតអីដូចយើងចាប់បញ្ញាបត្រអីអត់អត់មានទេប៉ុន្តែគាត់មានសញ្ញាបត្របណ្ឌិតនៃមុខវិស័យគេនេះមុខវិស័យគាត់ធំណាស់អញ្ចឹងគាត់អាចជួយយើងបានច្រើន ហើយយើងមើលទៅរៀនមិនបានខ្ពស់ហ្នឹងប៉ុន្តែគាត់អាចជួយឲ្យយើងរៀនបានចប់ជួយយើងមានការងារជួយឲ្យយើងរស់នៅបានសុខស្រួលហើយណាបាទអញ្ចឹងយើងត្រូវចេះរៀនប៉ឹងលើអ្នកដតៃឲ្យគេជួយធ្វើសម្រាប់ចិត្តផងបាទទី5យើងជាយាមជួយសម្រាលការងារអ្នកដែលមានបញ្ហាតាមតឹងចិត្តទុបីតិចឬក៏ច្រើនក្តីណា ban phơi ấy gọi ban chui tưởng coi cái bài nằm quận gì chơi mua chơi quạt nghe chẳng tàu mà thứ có chui quặn mặt đai mặt trương mình nghe tàu và ở tập hạ ban chui nữa ở quạt miền cực chặt nó không ca khất không bằng phải chia vị thi sợ máy không ca ca tan nay TP như ha tha vị thi cam phim hạ cùng nếu không ca ca tan đấy đấy tay vị chia vị thi sợ cùng chứ vị thi sợ cùng à ទី1គឺយើងជាយាមជួបចុំនឹងលើកទឹកចិត្តអ្នកដែលមានបញ្ហាតាមតឹងចិត្តហ្នឹងហើយយើងជាយាមឲ្យគាត់នឹងចែកដំលែកបញ្ហាទុកព្រួយណាបាទដូចយាយៗដែលគាត់មានបញ្ហាជំងឺឈឺស្កាត់អញ្ចឹងណាពេលគាត់បានជុំគ្នាម្ដងម្ដងគាត់អួតដាក់គ្នាតើណាអួតវោអួតចំណាប់ណាអូយាយវាខ្ញុំសក់ងាយណាណាឈឺឆ្អឹងងូឈឺណាក្បាលជំងឺគង់ក្រោកឡើងក្រោកមិនរួចតลอดតែចិនតឹកគូតតាំងតា ទៀងនេះទៀងនោះមិនឡើងរួចយាយមួយទៀតអូយាយប៉ុណ្ណោះក៏តើដើខ្លាំងបណ្ណានឹងខ្ញុំខ្លាំងជាងនេះទៀតណូនេះនេះក៏អួតយាយដាក់គ្នាដល់ពេលអាអាគាត់បាននិយាយអាຕົកប្រួយរបស់គាត់អញ្ចឹងគាត់ផ្លិចតាគាត់ផ្លិចបាទបន្លប់បន្លប់ទៅផុតមួយថ្ងៃបាទបាទឃើញណាបាទអញ្ចឹងកំអយណាវិថាថាកំអយគាត់និយាយច្រើនកំអយគាត់គិតច្រើនណាអោយនិយាយច្រើនជាងទៅដល់ពេលនិយាយទៅវាបានបាត់ឫសោតទៅវិញទៅមកបាទនេះនេះគឺជារឿងដែលល្អ ហើយមួយវិញទៀតគឺយើងជាយមបង្កើតកម្មវិធីសិល្បៈណាការជជែកកំសាន្តនៅពេលប្រលប់អីជាដើមអញ្ចឹងនេះទៅតាមស្រុកតាមភូមិហ៎ពេលល្ងាចឡើងអញ្ចឹងទៅក៏មានកម្មវិធីច្រៀងរាំលេងអីអញ្ចឹងទៅណាយើងឃើញដូចនៅកុលសម្ព័ន្ធជនជាតិដើមអញ្ចឹងគេមានកម្មវិធីច្រៀងរាំមិនគេ ណ LI� like ាតែពេលធ្វើឲ្យសុបាយនេះដែលមានបញ្ហាតាមតឹងចិត្តមានបញ្ហាស្មុកស្មាយអីហ្នឹងក៏បានធូរអារម្មណ៍តាមអាការៈសុបាយលែងហ្នឹងមកកម្រិតដែរណាព្រោះឲ្យបាត់ទុកកង្វល់ធ្វើឲ្យកាត់បន្ថយការគិតដែរបាទអញ្ចឹងហ្នឹងក៏ជឿជាក់កំសានណាពេលប្រឡប់ឡើងយឃើញណាតាតាអញ្ចឹងទៅក៏មានតែមួយប៉ុនណាស្កអសឬក៏អាស្កផែនគាត់ហ្នឹងបាទគាត់អុយតេះអាស្កហ្នឹងទៅក៏ទឹកតែមួយប៉ុនអញ្ចឹងទៅ រួចមួយថ្ងៃมันគាត់ក៏สบายនិយាយពីលក្ខពីការពីជើងតបងការងារណាស់រើស៊ីប្រកបការផលអីបគាត់ចឹងទៅបាទនេះអឺទី3គឺយើងអាចធ្វើប្រពៃណីបុព្វៃណីតាមសាសនាដូចបន់ចូលឆ្នាំជុំបិណ្ឌនៃដើមអញ្ចឹងយើងឃើញហីណាអតន័យនៃពិធីបន់ចូលឆ្នាំអីចឹងហ៎ គ <t plane. t sharing> ឺធ <trio> <society> well <them> <trailART> ្វើឡើងក្រោយពេលយើងប្រមូលផលស្រូវរួចណាហើយពីយើងធ្វើកិច្ចការងារដល់លំបាកហ្នឹងយើងមានវិធីបន់មួយហាក់បីដូចថាអបអសាតនៅកសិផលដែលយើងធ្វើបានប្រមូលផលបានអញ្ចឹងទៅណាធ្វើឲ្យគាត់បានលះហៃពីអាភាពណាសោកសៅឬក៏អាអ្វីដែលគាត់បានធ្វើទៅអស់កម្លាំងរហត់ល្ហៃដៃជើងនឹងគាត់បានលះបង់មកហ្នឹងឲ្យមានពេលសុបាយខ្លះហိုင်းមួយចង្ងុចណាបាទទី4 គឺអាចនាំលេងកីឡានឹងធ្វើសកម្មភាពកាយាជាក្រមណាបាទណានាំលេងកីឡាឬក៏ហាត់ប្រានល្ងាចល្ងាចលានបើឬក៏ថាកង់អីចឹងទៅណាបាទនឹងធ្វើកាយាជាក្រមផងហើយទី5នោះគឺអាចដោះស្រាយតាមបែបមុននឹងកុំដូចជាស្រោចទឹកអញ្ចឹងអាតាមបែបមុននឹងយើងឃើញថាវានៅតែផ្សារជាប់នៅក្នុងបេះដូងរបស់ប្រជាពលរដ្ឋខ្មែរនឹងណា មកអាចជំនឿមនអង្គនឹងឫសថាព្រមម៉ាញ់សាសនានឹងវាបានជ្រាបពេញកៅបេះដងយើងទៅហើយណាតាំងពីសម័យដូនតាយើងមកហើយយើងឃើញថាវាហាក់បែរដូចជាល្អដែរណាវាមិនខាត់បងអីប៉ុន្តែវាល្អដែរនេះឧទាហរណ៍ថាគាត់ដាក់នេះក៏ខុសដាក់នោះក៏ខុសណារកស៊ីខាតលេខខាតកើតក៏មានគ្រោះមានภัยណាដើរចឹងទៅឬក៏ជិះម៉ូតូក៏ដួលទៅដាច់ដៃដាក់ជើងអីគាត់គិតថាបែប ឫស័យដាក់អីចឹងហ្នឹងគាត់ពិបាកចិត្តគិតហ្នឹងបាទប្រួយក្នុងចិត្តហ្នឹងទៅឲ្យលោកបាយស្រោចទឹកណាមកកោទឹកស្ដោះ plom ស្ដោះ plom ទៅស្រោចដាក់បាជោកចឹងទៅក៏គាត់មានអារម្មណ៍ថាដូចជាល្អប្រសើរហ្នឹងហើយសម្រាប់ទី4គឺវិធីអប់រំបាទវិធីអប់រំគឺយើងជួយញៀមផ្សព្វផ្សាយឲ្យអ្នកដែលមានបញ្ហាតានតឹងចិត្តហ្នឹងយល់ថា ការតានតឹងចិត្តហ្នឹងវាជាដំណាក់កាលដំបូងដែលវាអត់មានប៉ះពាល់អីធ្ងន់ធ្ងរណាអត់មានប៉ះពាល់អីធ្ងន់ធ្ងរទៅលើផ្លូវអារម្មណ៍ផ្លូវចិត្តយើងឬក៏ខ្លាយទៅជាជន់វិកលចរិតអីទេបាទនៅអាចជួយបានជាបាលបានចឹងកុំគិតច្រើនណាកុំភិតកុំភ័យបាទហ្នឹងយើងជាជាមអប់រំគាត់យល់ដឹងចឹងបាទហើយទី2នោះគឺ ជាយียมឲ្យមានទំនៀមតម្ងនល្អជាមួយនឹងអ្នកមានការតានតឹងចិត្តណាគេថាឃើញគាត់ពិបាកចិត្តហើយកំរឹសអើងគាត់កំបោះបងគាត់ចោលទៅគាត់ឲ្យនៅតែឯងណាជាយียมស្រឹកណាមួយគាត់ណាត្រឹកស្ខ្សែបោះឬក៏ធ្វើជាដៃគូជាមួយគាត់មកជួយដោះស្រាយបានក៏ជួយតាមលទ្ធភាពដែលយើងអាចធ្វើបានទៅហើយទី3គឺសสอบសាយដល់អ្នកតានតឹងចិត្តនឹងកំឲ្យយកស្រាឬក៏បារីមក ធ្វើជាមិត្តណាពិសេសគឺគ្រឿងញៀនណាគ្រឿងញៀនអាពួកដែលធ្វើឆាប់ញៀនវាមិនដូចស្រាដូចបារីទេបើប៉ុណ្ណឹងនិយាយទៅអាអស់ហ្នឹងគឺមួយណាតែមិនបានទេស្រាក៏ដូចបារីក៏ដូចគ្រឿងញៀនក៏ដូចគឺកុំឲ្យយកមកធ្វើជាមិត្តហើយអត់មានអីជួយយើងបានទេក្រៅពីបំផ្លាញយើងថែមទៅទៀតអញ្ចឹងឲ្យគាត់យល់ដឹងអាហ្នឹងបាទចំណែកឯលំហាត់កាយលំហាត់ចុងក្រោយជាវិធីនៃការដោះស្រាយការតានតឹងចិត្តគេហៅថាលំហាត់សម្រាចិត្តកាយណាដែលលំហាត់សម្រាចិត្តកាយហ្នឹងគឺយើងត្រូវ ទីមួយគឺលំហាត់ដកទាំងហើមអញ្ចឹងគេថាការដកទាំងហើមណាការស្រូបទាំងហើមចូលហើយនឹងការបញ្ចេញខ្យល់ទាំងហើមមកវិញហ្នឹងក៏ជាវិធីមួយដែលធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងស្រស់ស្រាយដែរណាណាការធ្វើឲ្យអារម្មណ៍របស់យើងស្រស់ស្រាយដែរអញ្ចឹងយើងត្រូវរៀនណាក្នុងការធ្វើលំហាត់ដកទាំងហើមដូចជាយើងស្មុកស្មាញខ្លាំងឬក៏យើងមានបញ្ហាថប់នឹងហើមខ្លាំងអញ្ចឹងគេឲ្យយើងដកទាំងហើមហ្នឹងឲ្យបានវិញវិញណា បាទស្រ îng... <laughs> ោបអញ្ចឹងស្រោបឲ្យវិញអញ្ចឹងទៅក៏បញ្ចេញឲ្យវិញយ៉ាងណាគឺវាសម្រួលដល់ប្រព័ន្ធដង្ហើមរបស់យើងហ្នឹងបាទចង្វាក់បេះដូងយើងឲ្យល្អប្រសើរឲ្យឈាមយើងរត់បានស្រួលឡើងវិញបាទទី2ហ្នឹងគឺលំហាត់ក្នុងការពោលពាក្យផ្ដូនផ្ដូនមានថាយើងឃើញតាមរឿងតាមអីចឹងណាពេលអ្នកមានបញ្ហាស្មុគស្មាញច្រើនចឹងគេឲ្យគាត់ស្រែកបើថាស្រែកស្រែកឲ្យខ្លាំងខ្លាំងទៅនិយាយពាក្យក្នុងចិត្តហ្នឹងចេញមកអស់មក បាទអាឡឹងធ្វើឲ្យគាត់បានធូរស្បើយមកកម្រិតដែរហើយទី3នោះគឺឲ្យគាត់រៀនធ្វើលំហាត់តាំងសមាធិបាទពោះការតាំងសមាធិនេះជាវិធីមួយដ៏ល្អណានៅប្រដាប្រទេសមួយចំនួនគឺគេបង្រៀនកូនក្មេងតូចតូចនោះឲ្យរៀនធ្វើសមាធិណាពោះការធ្វើសមាធិនេះគឺទី1ធ្វើចិត្តយើងឲ្យស្ងប់រងាត់ណាបាទធ្វើចិត្តយើងឲ្យស្ងប់រងាត់ណាឲ្យយើងផ្លិចអស់នៅបញ្ហាទាំង lain ពោលអារម្មណ៍ឲ្យមូល បាទគោលការណ៍ណាស់ដែលមានបញ្ហាតាំងតាំងចិត្តហ្នឹងគឺអារម្មណ៍វាច្បល់ណាច្បល់គ្នាមិនដឹងស្អីស្អីទេបាទហើយទី2ហ្នឹងគឺធ្វើឲ្យយើងហ្នឹងមានលំនឹងចិត្តណាមានន័យថាយើងមានការអត់ធ្មត់ហ្នឹងបានខ្ពស់មានការគិតមានការពិចារណាបាទមិនខឹងមិនឆោតឆាវមិនក្រៀវក្រោតអីលឿនទេយើងចេះពិចារណាតាមហេតុតាមផលហ្នឹងទី2នោះ បាទវាជាចំណុចល្អណាក្នុងការធ្វើការតាំងសមាធិនឹងបាទបាទអញ្ចឹងអឺមេរៀនទី12របស់យើងគឺដល់ទីបញ្ចប់ប៉ុណ្ណឹងហើយគ្រូសូមអរគុណសម្រាប់បងប្អូនទាំងអស់គ្នាហើយជូនពរណាពួកយើងជោគជ័យទាំងអស់គ្នាផងដែរបាទសូមអរគុណ